សូមគោរពជម្រាបសួរអស់លោកអាដុងលោកញ៉ាលោកជំទាវនិងពុកម៉ែបងប្អូនទស្សនិកជនសូមស្វាគមន៍អ្នកទាំងអស់គ្នាចូលមកកាន់កម្មវិធីការប្រឡងចម្រៀងអនឡាញខ្មែរក្រោមអាយដលហើយនៅក្នុងវីដេអូមួយនេះពួកខ្ញុំនឹងជម្រាបជូនអំពីផ្ទះរបស់សម្រាប់ជំទាវទី3មិននឹងចូលផ្ទះរបស់ពួកខ្ញុំក្នុងប្រកាសជូនអំពីម្ចាស់ឧបត្ថម្ភថ្មីទាំង2រូបរួមមានលោកប៉ងលីសេរីចំនួនទឹកប្រាក់150ដុល្លារ នឹងលោកគ្រូចាស់ទីតោះបាទឧបត្ថម្ភទឹកប្រាក់បន្ថែមចំនួន200ដុល្លារកម្មវិធីសូមថ្លែងអំណរអគុណដល់ម្ចាស់ឧបត្ថម្ភទាំងពីរហើយក៏សូមជូនពរឲ្យលោកទាំងពីរនឹងក្រុមគ្រួសារមានសុខភាពល្អសំណាងល្អនិងប្រសិទ្ធទទួលទានមានបានបាយក្រោមអាយដូរដូវកាលទី 2 សូមចូលរួមត្រេកអរចំពោះបេក្ខជននិងបេក្ខនារីទាំងបងប្រុសដែលបានឈ្មោះទៅវគ្គបន្តសម្រាប់ប្រធានបទជុំទី3របស់យើងកម្មវិធីតម្រូវឲ្យបេក្ខជននិងបេក្ខនារីជ្រើសយកបទចម្រៀងមួយបទជាចង្វាក់រំដំត្រឹមឬក៏ចង្វាក់រំម៉ាឌីសុនហើយអ្នកទាំងអស់គ្នាត្រូវផ្ញើវីដេអូមកកាន់កម្មវិធីមុនថ្ងៃអាទិត្យថ្ងៃទី 6 ខែ 5 ឆ្នាំ 2020 វីដេអូរបស់ពួកខ្ញុំនៅថ្ងៃនេះគឺមែនតែប៉ុណ្្នឹងទេសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដាននិងគាំទ្រកម្មវិធីរហូតមកសូមជម្រាបលាបាយក្រោមអាយដូរដូវកាលទី 2